Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiina Muhammad wa ala alihi wa sahbihi ajma'in amma ba' Wassalamualaikum warahmatullahi wabarakatuh Qala al-muallifu rahimahullah Wa an ibn Mas'udin radhiyallahu anhu qala Rasulullah sallallahu alaihi wasallam Ala ukhbirukum biman yahrumu ala an-nar أو بمن تحرم عليه النار تحرم على كل قريب هين لين سهل رواه الترمذي وقال حديث حسن عبد الله بن مسعود رضي الله عنه بانكاتا رسول الله صلى الله عليه وسلم بان مبسطا ألا أخبركم بمن يحرم على النار أو بمن تحرم عليه النار មានថាតើពួកអ្នកចង់ឲ្យខ្ញុំប្រាប់ពួកអ្នកអំពីអ្នកដែលត្រូវគេរារាំងគាត់ហាមឃាត់គាត់ការពារគាត់អំពីឋាននរកឬទេឬអ្នកដែលត្រូវគេរារាំងឋាននរកមិនឲ្យប៉ះពាល់ដល់គាត់ឬទេតះរូមូអាឡាគុលលីការីបិនហៃយីនិនលៃយីនិនសាហលិនផ្លូវនរកត្រូវបានគេរារាំងអំពីរាល់បុគ្គលដែលជាអ្នកដែលចិត្តទៅជាមួយមនុស្សអោលំទោនទន់ភ្លន់ហើយនឹងជាអ្នកដែលងាយស្រួលរវ៉ាទីរមីឌីវកាលហាឌីសុនហាសានុនហាឌីសនេះរាយការដោយអទីរមីឌីហើយក៏បានបញ្ជាក់ប្រាប់ថាវាជាហាឌីសហាសានយើងទាំងអស់គ្នាជាអ្នកឥស្លាមបានដឹងយ៉ាងច្បាស់ថាសាសនាឥស្លាមជាសាសនាដែលយកចិត្តទុកដាក់ចំពោះបញ្ហាសីលធម៌រហូតដល់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីសាឡាមបានមានប្រសាសន៍នៅក្នុងហាឌីសមួយថាអ៊ីននមាបុអ៊ីសទូលីអ៊ូតាមមីមាមការីមលអខ្លាកមានថាប៉ុណ្ណាខ្ញុំត្រូវបានគេចាត់តាំងជារ៉ាស៊ូលជាអ្នកនាំសារដើម្បីបំពេញនៅសីលធម៌ល្អហើយសាសនាឥស្លាមជំរុញយើងជាអ្នកឥស្លាមឲ្យប្រកាន់ខ្ជាប់នៅសីលធម៌ល្អនៅក្នុងការរស់នៅរបស់យើងជាស្ដាយនៅក្នុងហាឌីសរបស់យើងរ៉ាស៊ូលសាឡឡោះអ៊ីស្លាមបានបញ្ជាក់ប្រាប់អំពីអ្នកដែលមានសវត្ថិភាពអំពីឋានរូបអ្នកដែលឋានរូបមិនប៉ះពាល់ដល់គាត់តែរ៉ាស៊ូលឡោះសាឡឡោះអ៊ីស្លាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនេះលក្ខណៈសម្បត្តិមួយចំនួនរបស់អ្នកមានជំនឿជាមួយអល់ឡោះស៊ុបហានូតាឡាដែលភ្លើងនរកគឺមិនប៉ះពាល់ដល់គាត់នោះទេហើយគាត់នឹងមានសុវត្ថិភាពពីភ្លើងនរកលក្ខណៈសម្បត្តិទី1ដែលរ៉ាស៊ូលឡោះសាឡឡោះអ៊ីស្លាមបានរំលឹកគឺតះរូមូអាឡាគុលលីការីបិនមានថាភ្លើងនរកត្រូវបានគេហាមឃាត់អំពីរាល់បុគ្គលដែលចិត្តទៅជាមួយមនុស្សអ្នកដែលជាទីស្រឡាញ់ទៅជាមួយមនុស្សដោយសារតំណាក់តំណងល្អរបស់គាត់ជាមួយពួកគេអ្នកឥស្លាមជាធម្មតាអ្នកដែលមានឌីម៉ានជាមួយអាឡោះស៊ុបហានូតាឡាជាធម្មតាគឺជាអ្នកដែលចិត្តជាមួយមនុស្សមិនមែនជាអ្នកដែលឃ្លាតឆ្ងាយជាមួយមនុស្សនោះទេទុយទៅវិញពួកគាត់នៅចិត្តមនុស្សពួកគាត់គឺជាអ្នកដែលមានតំណាក់តំណងល្អនឹងមនុស្សជាអ្នកដែលមានភាពស្និទ្ធស្នាលនឹងមនុស្សហើយនៅក្នុងសាសនាឥស្លាមចាត់ទុកថាអ្នកដែលមនុស្សបោះបង់ចោលគាត់ដោយសារខ្លាចភាពអាក្រក់ដែលកើតចេញពីគាត់នោះគាត់គឺជាមនុស្សដែលមានឋានៈមិនល្អគាត់ជាមនុស្សដែលមានឋានៈអាក្រក់នៅជាមួយមុខអាឡោះស៊ុបហានាហូវតាឡាហើយដូច្នេះអ្នកដែលនៅក្នុងតំណាក់តំណងរបស់គាត់ជាមួយនឹងមនុស្សគាត់មិនបង្កផលអាក្រក់ដល់មនុស្សគាត់ជាអ្នកដែលចិត្តទៅជាមួយមនុស្សគាត់គឺជាអ្នកដែលត្រូវបានហាមឃាត់អំពីឋានរូបរបស់អាឡោះស៊ុបហានាតាឡាត្រូវបានការពារពីឋានរូបរបស់អាឡោះស៊ុបហានាតាឡាអាឡោះស៊ុបហានាតាឡាហាមឃាត់ឋានរូបមិនឲ្យប៉ះពាល់ដល់គាត់នោះទេលក្ខណៈសម្បត្តិទី2រ៉ាស៊ូលឡោះសាឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសថាហៃយិនមានន័យថាជាអ្នកដែលមានភាពនឹងនៅអោនលំទោនយើងឃើញថានេះជាលក្ខណៈសម្បត្តិទី2
របស់អ្នកដែលមានសុវត្ថិភាពអំពីឋានៈរបស់អល់ឡោះស៊ុបហានាតាឡានៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានាតាឡាក៏បានមានបន្ទូលដែរថាវ៉ៃបាឌុរ rahman alladhina yamshuna 'ala al-ardi hauna មានន័យថាខ្ញុំរបស់អល់ឡោះស៊ុបហានាតាឡាជាម្ចាស់ដ៏មហាករុណាគឺអ្នកទាំងឡាយដែលដើរនៅលើផែនដីនេះដោយអោនលំទោនមានន័យថាពួកគាត់មិនមែនជាអ្នកដែលមានអំណួតក្អេងក្អាងទុយទៅវិញជាអ្នកដែលចេះអោនលំទោនចេះបន្ទាបខ្លួននៅក្នុងទំនាក់ទំនងរបស់គាត់ហើយអល់ឡោះក៏បានបញ្ជាក់ប្រាប់ដែរថាវ៉ៃដាខាតបាហ៊ុមុលជាហ៊ីលូនកាលូសាឡាមមានន័យថានៅពេលដែលអ្នកល្ងងខ្លាយទាំងឡាយតបទៅកាន់ពួកគាត់និយាយទៅកាន់ពួកគាត់ពួកគាត់ឆ្លើយតបវិញដោយភាពសុខសាន្តមានន័យថាប្រសិនបើការឆ្លើយតបមានភាពសុខសាន្តគាត់នឹងឆ្លើយតបដោយល្អប្រសើរដើម្បីភាពសុខសាន្តហើយប្រសិនបើការឆ្លើយតបមិននាំឲ្យមានភាពសុខសាន្តទេនោះគាត់នឹងនៅស្ងៀមដើម្បីទទួលបានភាពសុខសាន្តហើយលក្ខណៈសម្បត្តិទី3ដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានរំលឹកនៅក្នុងហាឌីសនេះគឺលៃយិនមានន័យថាអ្នកដែលទន់ភ្លន់នៅក្នុងទំនាក់ទំនងរបស់គាត់ជាមួយមនុស្សគឺគាត់មិនក្រោធក្រៀតមិនខុសខើទ ույ ទៅវិញគាត់ជាអ្នកដែលមានភាពទន់ភ្លន់ចំពោះមនុស្សទាំងឡាយហើយលក្ខណៈសម្បត្តិចុងក្រោយដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានរំលឹកគឺសាហលិនមានន័យថាងាយស្រួលគាត់ជាមនុស្សដែលមានភាពងាយស្រួលនៅក្នុងទំនាក់ទំនងគាត់ជាអ្នកដែលជួយសម្រួលចំពោះមនុស្សគាត់ជាអ្នកដែលជួយអ្នកដែលមានបញ្ហាឬទុកលំបាកផ្សេងៗហើយនេះជាលក្ខណៈសម្បត្តិមួយចំនួនរបស់អ្នកដែលមានសុវត្ថិភាពអំពីឋានៈរបស់អល់ឡោះស៊ុបហានាតាឡាដែលអល់ឡោះដាក់បំរាមលើភ្លើងនរកគឺមិនឲ្យប៉ះពាល់ដល់គាត់នោះទេហើយដូច្នេះសរុបសេចក្តីមកវិញនៅក្នុងហាឌីសរបស់យើងទី1បញ្ជាក់ពីលក្ខណៈពិសេសនៃសីលធម៌នៅក្នុងសាសនាអ៊ីស្លាមហើយវាជាកត្តាចម្បងមួយនាំឲ្យមានសុវត្ថិភាពអំពីឋានៈហើយទី2នៅក្នុងហាឌីសនេះជំរុញឲ្យយើងប្រកាន់ខ្ជាប់នៅសីលធម៌ល្អជំរុញឲ្យយើងមានភាពទន់ភ្លន់នៅក្នុងទំនាក់ទំនងជាមួយនឹងមនុស្សជំរុញឲ្យយើងធ្វើជាមនុស្សដែលចិត្តស្និទ្ធចំពោះមនុស្សកុំធ្វើជាមនុស្សដែលឃ្លាតឆ្ងាយអំពីមនុស្សហើយនៅក្នុងអាដេសនេះដែរក៏ជំរុញអ្នកដាវ៉ាអ្នកផ្សព្វផ្សាយសាសនារបស់អល់ឡោះស៊ុបហានាតាឡាឲ្យប្រើប្រាស់វិធីសាស្ត្រលើកទឹកចិត្តនៅក្នុងការជំរុញមនុស្សទៅរកប្រការល្អផ្សេងៗ وصلى الله على نبينا محمد وعلى آله وصحبه أجمعين